គុនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានច្រានចោលក្នុងការផ្សាយសេចក្តីរាយការណ៍របស់សារព័ត៌មាន The Cambodia Daily ដដ្ឋាឡុកជាមេខ្លងនៅពីក្រៃឈ្មោះរកស៊ីឈើខខច្បាប់មួយក្រុមក្នុងខេត្តសិង្ត្រ័យនិងបានទទួលអយស្ថាប័នសាព័ត៌មាននោះបង្ហាញផ្ោះតាំងឲ្យបានចេតលក្ខដើម្បីបញ្ជិះការផុនចរឡំជាសាធារណៈការប្រតិកម្មយ៉ាងដូចនេះរបស់លោកហ៊ុនម៉ាណែតដែលជាមន្ត្រីយោធាចិនខ្ពស់កម្ពុជានិងជាបេតិកជនអនាគតសម្រាប់ដឹកណាញនយោបាយរដ្ឋមន្ត្រីកាត់មានឡើងក្រៃកັບផ្សាយរបស់កាសែត The Cambodia Daily កាលពីថ្ងៃទី16ខមីនាឆ្នាំ2023ក្រុមចំណងជើងថា សារព័ត៌មានអន្តរជាតិលិត្រដាងពីបណ្ដាញរុកស៊ីឈើខុសច្បាប់របស់លោកហ៊ុនម៉ាណែតកัปខ្សែររបស់សារព័ត៌មាន The Cambodia Daily តាមប្រព័ន្ធអនឡាញគឺយងតាមប្រភពកាសែតអន្តរជាតិមួយឈ្មោះថា Mongabé ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសបើតាមលោកហ៊ុនម៉ាណែតកាសែត Mongabé បានលិត្រដាងបកគលមួយចំនួនដែលពាក់ព័ន្ធនឹងការរុកស៊ីឈើខុសច្បាប់នោះហើយកាសែតដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសនោះបានបង្ហាញរូបថតពួករុកស៊ីឈើទាំងនោះជាមួយលោកប៉ុន្តែសារព័ត៌មានអន្តរជាតិ នោះมันបានលើកឡើងថាលោកជិមេខ្លងរកស៊ីឈើនោះឡើយខ្ញុំសួរ Cambodia Daily តើមានផុសតាំងកាលណាដែលលោកឯងថាកစား០ព័រមៀនមុងកាបេនឹងបហាញខ្ញុំមកនៅក្នុងអ ઠવા តនឹង screenshot ឲ្យខ្ញុំមកថាតើនៅទំព័រទីប្រមាណដែលសាព័រមៀននឹងថាហ៊ុនម៉ាណែតជិមេខ្លងនៃបណ្ដាញកាប់ឈើកុសច្បាប់នៅកម្ពុជាដោយ Cambodia Daily បាននិយាយលោកហ៊ុនម៉ាណែតបន្ថែមថា បងៗជាមោព័ត៌សារព័រមីននឹងគេអត់មានសរសេរអីចោតថាខ្ញុំជាមេក្រមទេអញ្ចឹងសួរថាសារព័រមីនកម្ពុជាដេលីថាយកព័រមីនពីពីសារព័រមីនដែលចោតដល់ខ្ញុំមើលទៅវាអត់មានអញ្ចឹងតើ Cambodia Daily យកផុសតាំងមកពីនេះហើយចោតបកកាន់ខ្ញុំ VOAP ខ្ញុំសូមការថាត់ទីបាយពីលោក និងសារ៉ាដាអ្នកសាពលឌាមីនរបស់កាសែត The Cambodia Daily ប្រចាំនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកតឡុកមិនទុនមានការឆ្លើយតបតាមប្រព័ន្ធតំណតំណងសង្គម Facebook អ្នកជំនាញផ្នែកប្រព័ន្ធសព្វផ្សាយថាជាគលការនៃការរៀបការពលឌាមីនគឺត្រូវពឹងផ្អែកលើប្រភពច្បាស់លាស់និងមានការត្រួតពិនិត្យឲ្យបានត្រឹមត្រូវជាពិសេសពលឌាមីនណាដែលមានលក្ខណៈរសើបថ្លែងនៅក្នុងបទសម្ភាសន៍មួយជាមួយ VA លោកនវីនយោប្រតបត្តិសមាគមសម្ពន្ធអ្នកសាពលឌាមីនកម្ពុជាហៅកថា Cambodia ជាលើកឡើងថាមនុស្សចុះផ្សាយពលរដ្ឋមានមួយអ្នកសាស្ត្រពលរដ្ឋត្រូវតែតេតតងពីគីពពន្ធទាំងអស់ដើម្បីទទួលបានការបញ្ញល់ក៏ដូចជាការបកស្រាយដើម្បីកុំឲ្យមានការភន់ច្រឡំខ្ញុំចង់ឃើញអ្នកសាស្ត្រពលរដ្ឋយើងអនុវត្តនៅក្នុងគូការក្របក្របកម្ពុជាជីវៈបានកាន់តែច្បាស់លាស់កាន់តែស្រក្រឹបត្រឹមត្រូវដើម្បីយើងជួយយ៉ាងមិនដយជំនីអស្ឆអ្វីដែលយើងបានស្គបផ្សាយអ្វីដែលយើងបានសរសេរនៅក្នុងពលរដ្ឋរបស់យើងនោះគឺ ថាមិនមានធ្វើឲ្យមានផលប៉ះពាល់ទៅដល់ដំណាំមួយដោយមិនមានមូលដ្ឋានគ្រប់គ្រាន់ដោយមិនមានភស្តុតាងគ្រប់គ្រាន់អ្នកនាំពាក្យក្រសួងបដិមានលោកមាសសុភ័ណ្ឌប្រវីវអេតាមប្រព័ន្ធ Telegram ថាក្រសួងគ្រប់គ្រងទៅនឹងការលើកឡើងរបស់លោកហ៊ុនម៉ាណែតដែលទីមទិយឲ្យសារបដិមានទៅ Cambodia Daily បង្ហាញភស្តុតាងនិងបញ្ជាក់ពីភាពត្រឹមត្រូវនៃការធ្វើសេចក្តីរីការរបស់ខ្លួន បតាមអ្នកនំពាករូបនេះសារព័ត៌មាននេះមិនមែនជាស្ថាប័នដែលធ្វើការប្រកបដោយវិជាជីវៈនិងគោរពតាមក្រមសីលធម៌របស់អ្នកសារព័ត៌មានឡើយគណៈថាសារព័ត៌មាន The Cambodia Daily ដែលផ្សាយជាប្រចាំថ្ងៃតាមប្រព័ន្ធតំណងសង្គម Facebook ពី9ប្រទេសមកនោះ គរន្តជាឧបករណ៍គោសនាបំណងលោកបញ្ជាក់ក្នុង내ដំថាសាពធម្មនមួយដែលទទួលបានការជឿជាក់គឺជាសាពធម្មនដែលផ្សព្វផ្សាយតែធម្មនពិតមានប្រភពច្បាស់លាស់និងគ្រប់ជ្រុងជ្រោយព្រមទាំងត្រូវគោរពឲ្យបានត្រឹមត្រូវនិងមានការទទួលខុសត្រូវខ្ពស់តាមក្រមសីលធម៌វិជីវៈសាពធម្មនมันមិនជាសាពធម្មនដែលផ្សព្វផ្សាយធម្មនប្រឌិតបំផ្លៃខុសពីការពិតនោះទេការដែលពីការជិញផ្សាយអត្ថបទធម្មនដែលនិយាយពីបុគ្គលមានអំណាចនិងឥទ្ធិពលនៅកម្ពុជាដូចជា លោកខុនមណិតនោះកាសែត The Cambodia Daily ក៏ធ្លាប់បានចេញផ្សាយសីដីរីកាអំពីបកគលមានទ្របស្រុកស្ដំនៅកម្ពុជាក្នុងនោះគឺមានលោកលេងណវត្រាដែលជាអ្នកចំណុញវិក្កាមដូចធ្លាប់មួយរូបក្នុងវិស័យអាចារណៈទ្របនៅប្រទេសកម្ពុជាកាលពីខែកុម្ភៈឆ្នាំ2023នេះលោកលេងណវត្រាដែលមានងារជាអុកញ៉ាផងនោះបានច្រានចលកាជិមផ្សាយដំណឹងរបស់កាសែត The Cambodia Daily ក្រុមចំណងជើងថាតាអ្នកអុកញ៉ាលេងណវត្រាជានរណាដែលបានលើកឡើងអំពីមន្ត្រីសង្ស័យថាអុកញ៉ា លេងនាវត្រាកំពុងធ្វើសកម្មភាពលងលួយកខ្វក់ឱ្យអ្នកមានអំណាចនៅក្នុងប្រទេសកម្ពុជាជាពិសេសត្រកូលហ៊ុនលោកលេងនាវត្រាបានຈັດតុកថាការផ្សាយនោះមិនពិតក្នុងការពីខ្លួនថាលោកមិនបានជាប់ពាក់ព័ន្ធនឹងសកម្មភាពលងលួយកខ្វក់នោះឡើយរីការពីរយៈជននេះភ្នំពេញខ្ញុំហានូយ VOA